បង្កឲ្យរថយន្តរងការខូចខាតទាំងពីរគ្រឿងបណ្ដាលឲ្យកម្មករលឿនរថយន្តម្នាក់រងរបួសស្រាលហេតុការណ៍នេះគឺបានកើតឡើងនៅម៉ោង 12:45 នាទីថ្ងៃត្រង់ថ្ងៃទី 11 សីហាស្ថិតនៅផ្ទះលេខ 207 កន្លែងលាងរថយន្ត ABS តាមផ្លូវលេខ 598 ភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខចា៎ហើយបើតាមប្រភពព័ត៌មានមកដឹងថារថយន្តលេខ COX 300 ពណ៌ផ្លែបើកបោដោយស្ត្រីជនជាតិកូរ៉េម្នាក់ចាគឺរូបភាពយើងយ៉ាងម៉េចហើយចាទិសដៅពីត្បូងទៅជើងចាលោកដល់ចំណុចកាត់ហេតុបានកលេសឃើរថយន្តលេខ COX 300ចាពណ៌សដែលកំពុងតែចតលាងនៅក្នុងយានដ្ឋានហើយម្ចាស់រថយន្តចាជាបរិសុទ្ធ2នាក់ដែលជាជនជាតិកូរ៉េកំពុងតែរងចាំចាស្រាប់តែស្ត្រីជាជនជាតិកូរ៉េនោះបើកទៅបុកចំពីក្រោយតែម្ដងរបៀបថាជាលក្ខណៈដូចឃើញសង្វាខ្លួនឯងលារថយន្តអញ្ចឹងណាចាបច្ចេកប្រច័ណ្ឌឥឡូវដោយសារតែយើងអត់មានរូបភាពចាពិបាកក្នុងការជម្រាបជូនចាឥឡូវយើងចេញពីរឿងនេះយើងបន្តចូលទៅរឿងថ្មីមួយទៀតគឺករណីបែកថ្នាំវាយម្ដាយបែកមាត់និងបំផ្លាញសម្ភារៈអ្នកដតីផ្អើលពេញនៅបូរីកេឡាយុវជនម្នាក់បែកថ្នាំបង្កការអុកឡុកវាយម្ដាយបែកមុខបែកមាត់អូចានឹងយកដុំថ្មគប់រថយន្តមួយគ្រឿងបណ្ដាលឲ្យបែកកញ្ចក់មុខខ្ទេចនិងកញ្ចក់ទ្វារផ្ទះចានៅក្បែរនោះបែកអស់ពីផ្ទាំងធ្វើឲ្យមានការភ្ញាក់ផ្អើលឆាឡោកាលពីម៉ោង 5 ល្ងាចថ្ងៃទី 11 ខែសីហាស្ថិតនៅផ្ទះលេខ 139 ផ្លូវ 111 បូរីចាសូឡាភូមិក្បាលដំរីសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យហើយតាមសម្ដីស្ត្រីជាម្ដាយមានឈ្មោះអង្គច័ន្ទឆាយាអាយុ 59 ឆ្នាំបានឲ្យដឹងថាគាត់ជាស្ត្រីមេម៉ាយមានកូនចំនួន 5 នាក់ចាស្រី 3 ប្រុស 2 ហើយកូនដែលបែកថ្នាំជាកូនទី 3 មានឈ្មោះជួនចន្ទថាអាយុ 20 ឆ្នាំរបស់ជាងសន្តិសុខក្រុមហ៊ុនឯកជនដែលស្នាក់នៅផ្ទះជួលកើតហេតុខាងលើគឺបានរយៈពេល 8 ខែកន្លងមកហើយម្ដាមហើយក៏ធ្លាប់យកទៅដាក់នៅអង្គការមិត្តសម្លាញ់ដើម្បីកែប្រែអស់រយៈពេល 1 ឆ្នាំហើយដែរលុះពេលដែលវិលត្រឡប់មកវិញកូនគាត់ម្នាក់នេះបានចូលបម្រើការងារជាធម្មតារហូតមកដល់ថ្ងៃកើតហេតុកូនរបស់គាត់បានផឹកស៊ីជាមួយជីតាស្រវឹងហើយដេកលងលក់បាត់ទៅបាត់ចាទៅដល់ម៉ោងកើតហេតុស្ត្រីជាម្ដាយបានទៅដាស់កូនឲ្យធ្វើការស្រាប់តែលោកកូននោះបែរជាភ្ញាក់ឡើងបញ្ចេញរឹកពីអាកប្បកិរិយាច្រងែងច្រងាងថែមទាំងវាយគាត់បែកមុខបែកមាត់จะធ្វើឲ្យម្ដាយភ័យខ្លាចក៏រត់ពួនទាំងមាត់នឹងបែកហូរឈាមក៏ខ្លាក់ធ្វើឲ្យកូនចារត់តែមួម៉ៅចេញមកខាងក្រៅយកដុំថ្មគប់កញ្ចក់ទ្វារផ្ទះនៅទល់មុខដែលមានម្ចាស់ផ្ទះឈ្មោះសំសិតភេប្រុសអាយុ 74 ឆ្នាំបែកកញ្ចក់អស់ពីផ្ទាំងហើយបន្តទៅគប់កញ្ចក់រថយន្ត Maxi OV ពណ៌ទឹកប្រាក់ដែលមានម្ចាស់ឈ្មោះអ៊ុយហ្វុកមាសភេប្រុសអាយុ 45 ឆ្នាំបុគ្គលិកអង្គការដែលចតនៅក្បែរនោះហេតុការណ៍ខាងលើនេះគឺធ្វើឲ្យភ្ញាក់ផ្អើលពេញតែបូរីសូឡាចាត្រូវប្រជាពលរដ្ឋទូរស័ព្ទហៅសមត្ថកិច្ចឲ្យមកជួយអន្តរាគមន៍ក៏ត្រូវជនបង្ករត់ឡើងលើផ្ទះជាន់ទី 1 ទីបំផុតបន្ទាប់ពីមានអ្នកស្គាល់ក្បែរនោះកាន់ស្រាបៀរមួយកេះឡើងទៅលើធ្វើជាបបោជនបង្កផឹកលោកបានចូលមកគៀកហើយនឹងក៏បាននាំគ្នាចាប់ក្រៀកតែម្ដងយកហ្វ្រាយទៅបឆោតបានចាបាទនេះធ្វើខ្លួនហើយធ្វើបាបម្ដាយបាទធ្វើម៉េចម្ដាយខំទូមានព្រៀនបដៅកូនដែរប៉ុន្តែបើធ្វើកូនទៅអញ្ចឹងហើយណាទៅថាម៉េចបាទតោះបន្តទៀតចាជឿទៅមករឿងទៀតករណីរថយន្តដឹកចំណីសត្វក្រឡាប់ដេកនៅចិញ្ចើមផ្លូវរថយន្តដឹកចំណីសត្វបើកលឿនពេកអកវើនៅរថយន្តខាងមុខបត់ឆ្វេងធ្វើឲ្យចាប់ហ្វ្រាំងរេចង្កូតធ្លាក់ចិញ្ចើមផ្លូវផ្អៀងក្រឡាប់ដេកនៅចិញ្ចើមផ្លូវតែមិនបង្កឲ្យនរណាម្នាក់រងរបួសទេកាលឡើងនៅម៉ោង 12:50 នាទីរសៀលថ្ងៃទី 11 សីហាលើកំណត់ផ្លូវជាតិលេខ 1 ក្បែរវត្តជ្រោយអំពិលចាភូមិជ្រោយអំពិលសង្កាត់ជ្រោយអំពិលខណ្ឌច្បារអំពៅតែក៏រថយន្តមានឈ្មោះនៅពៅភេប្រុសអាយុ 45 ឆ្នាំស្នាក់នៅក្រុមហ៊ុនលីហុងឆេងចាំមានទីតាំងនៅសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅបានឲ្យដឹងថាមុនពេលកើតហេតុរថយន្ត Mitsubishi ពណ៌ទឹកប្រាក់ចំណុក3តោនជារថយន្តរបស់ក្រុមហ៊ុនលីហុងឆេចាដឹកចំណីសត្វរួមមានចំណីជ្រូកមាន់ទានិងត្រីនិងចាគឺដឹកសរុប 175 បាវស្មើនឹង 5 តោនដោយមានអ្នករួមដំណើរជាមួយនឹង 3 អ្នកទៀតដឹកពីក្រុមហ៊ុនយកទៅឲ្យជាតិលេខ 1 ពីលេខការមកដល់ចំណុចកើតហេតុខាងលើស្រាប់តែមានរថយន្តកាមេរ៉ាបលែមួយគ្រឿងពណ៌ទឹកប្រាក់បើកនៅខាងមុខចាក្នុងទិសដៅស្របគ្នាហើយបានបត់ឆ្វេងចូលវត្តជ្រោយអំពិលធ្វើឲ្យរថយន្តដឹកចំណីសត្វបើកលឿនផងនោះចាប់ហ្វ្រាំងកូរ៉េចកោធ្លាក់ទៅចិញ្ចើមផ្លូវដែលទៀបជាងទ្រង់ផ្លូវចាបន្តិចនោះធ្វើឲ្យរថយន្តផ្អៀងក្រឡាប់ចាអូសប្រមាណនឹងថ្នល់ប្រមាណ 30 ម៉ែត្រហើយរថយន្តវិលខ្ញាល់មួយចុងបែរក្បាលត្រឡប់ទិសមកវិញដែលមើលទៅដូចជារថយន្តហ្នឹងបើកបរបញ្ច្រាស់ទិសដៅចរាចរណ៍ហើយគ្រោះថ្នាក់ចារថយន្តដឹកចំណីសត្វក្រឡាប់ខ្លួនឯងនេះមិនបណ្ដាឲ្យនរណាម្នាក់នៅក្នុងរថយន្តរងរបួសទេគ្រាន់តែបែកកញ្ចក់
គ្រាន់តែបែកកញ្ចក់ផ្នែកខាងមុខនឹងខូចខាតរថយន្តហើយភ្លាមនៅខាងក្រុមហ៊ុនក៏បានយករថយន្តមួយគ្រឿងទៀតមកហ្វេងចំណីហ្វាត់យកទៅដឹកបន្តទៀតដែរចាចាចូលទៅមកករណីទៀតនេះគឺអ្នកបើកបររថយន្តក្រុមហ៊ុនភ្នំពេញហ្វូរីយ៉ាបើកបរចាហ្វូរីយ៉ាគឺលើកបដាងឈរនៅមុខក្រុមហ៊ុនទាមទារលក្ខខណ្ឌការងារលើកបដាចាសីហាឆ្នាំ2014ក្រុមអ្នកបើកបររថយន្តចាក្រុមហ៊ុនភ្នំពេញហ្វូរីយ៉ាធ្វើការទាមទារនិងតវ៉ានៅមុខក្រុមហ៊ុនដោយឈរកាន់បដាទាមទារប្រាក់ខែបន្ថែម6ចានិងទាមទារឲ្យអ្នកបើកបររថយន្តទាំង12នាក់ចូលបម្រើការងារវិញនិងបានទាមទារឲ្យក្រុមហ៊ុនដំឡើងប្រាក់ខែបន្ថែម$60ចាពីលើនឹងទៀតដែលមានការឈរកាន់បដានៅមុខក្រុមហ៊ុនភ្នំពេញហ្វូរីយ៉ាក្នុងសង្កាត់ហ្វាថ្មីទី2ខណ្ឌដូនពេញបើតាមសម្ដីរបស់ក្រុមអ្នកតវ៉ាបានប្រាប់ឲ្យដឹងថាពួកគាត់មកធ្វើការតវ៉ានេះមកពីក្រុមហ៊ុនចាមិនគោរពច្បាប់ការងារទៅពួកគាត់តវ៉ាលក្ខខណ្ឌការងារចំនួន6ចំណុចទី1ទាមទារឲ្យខាងក្រុមហ៊ុនដំឡើងប្រាក់ឈ្នួលចំនួន$60ក្នុងមួយខែបន្ថែមលើប្រាក់ឈ្នួលដែលមានដែលក្រុមហ៊ុនបានផ្ដល់ឲ្យចាទៅអ្នកបើកបរសប្តាហ៍ថ្ងៃទី2ក្រុមហ៊ុនផ្ដល់អត្រាប្រាក់ឈ្នួលសម្រាប់ប្រចាំឆ្នាំសម្រាប់ថ្ងៃបុណ្យនិងសម្រាប់ការងារថ្ងៃជប់សម្រាប់ផ្ដល់ប្រាក់ខែតមសុខភាពចំនួន$10ក្នុងមួយខែដល់អ្នកបើកបរទី4និងទី5ទាមទារសូមឲ្យក្រុមហ៊ុនឲ្យអ្នកបើកបរទាំងអស់ចូលបម្រើការងារវិញនិងធ្វើកិច្ចសន្យាការងារដែលមានថវិកាវេលាមិនកំណត់ចាទី6ទាមទារឲ្យខាងក្រុមហ៊ុនផ្ដល់ប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗដល់អ្នកបើកបរក្នុងអំឡុងពេលដែលពួកគាត់ធ្វើកតកម្មចាបើតាមសម្ដីរបស់អ្នកតំណាងក្រុមហ៊ុនឈ្មោះវ៉ានណារិតភេប្រុសមកតំណែងប្រធានផ្នែកបើកបរបានបកស្រាយបំភ្លឺថាពួកក្រុមតវ៉ានេះគឺបានត្រូវក្រុមហ៊ុនបញ្ឈប់ពីការងារមូលហេតុដោយសារតែពួកគាត់បានធ្វើខុសលក្ខខណ្ឌការងាររបស់ក្រុមហ៊ុននោះគឺពួកគាត់បាននាំគ្នាឈប់ថ្ងៃបុណ្យដោយមិនមានការអនុញ្ញាតនិងទុករថយន្តចោលដោយមិនមានការទទួលខុសត្រូវហើយមិនបានគោរពច្បាប់ការងាររបស់ក្រុមហ៊ុនដោយទទួលភ្ញៀវនៅតាមផ្លូវចាដោយមិនរាយការណ៍ប្រាប់ដល់ក្រុមហ៊ុនក្រោយពីចរចាគ្នានៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលនៅតែរងចាំធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់ទាំងសងខាងបាទភាគីខាងក្រុមអ្នកតវ៉ានេះគាត់ថាដោយសារតែគាត់ទាមទារចង់ឲ្យការដំឡើងប្រាក់ខែបន្ថែម$60ពីលើប្រាក់ខែរបស់ខ្លួនដែលមានស្រាប់នឹងប្រាក់ខែគាត់ប្រហែលចាអត់បានប្រាប់ចាបាទដែលមានស្រាប់ហើយឲ្យគោរពលក្ខខណ្ឌការងារមួយចំនួនដែលចោទទៅលើថាតំណាងក្រុមហ៊ុនខាងក្រុមហ៊ុនសូរិយាភ្នំពេញសូរិយានេះថាគៀបសង្កត់ទៅលើអ្នកបើកបរប៉ុន្តែឥឡូវបើស្ដាប់ភាសាខាងតំណាងក្រុមហ៊ុនភ្នំពេញសូរិយាគាត់បានលើកឡើងថាគេទាំងអស់ហ្នឹងត្រូវបានបញ្ឈប់ពីការងារហើយបាទការបញ្ឈប់ពីការងារដោយសារទី1គាត់បានបើកបររថយន្តហើយឈប់ថ្ងៃបុណ្យសម្រាប់មិនមានការប្រាប់ឲ្យដឹងមុនចា៎បាទហើយដល់ពេលការឈប់សេរីអត់មានស្ដាប់បង្គាប់ពីខាងតំណាងក្រុមហ៊ុនហើយក៏ដូចជាការដឹកម៉ួយដាក់តាមផ្លូវបាទជាដើមបាទដែលធ្វើឲ្យខុសលក្ខខណ្ឌរបស់ក្រុមហ៊ុនបាទអញ្ចឹងហើយបានជាខាងក្រុមហ៊ុនសម្រេចបញ្ឈប់ពួកគេ